ខ្ញុំសប្បាយរីករាយខ្លាំងណាស់ដែលបានទទួលសិភើ PA ដល់ម្រិតហ្នឹងក្នុងការងារបាទសូមថ្លែងអំណរគុណអេដាមរិតហើយនឹងក្រុមការងារទាំងអស់ហើយនេះគឺសិភើដែលមានគុណតម្លៃល្អដែលខ្ញុំចង់បានយូរហើយឥឡូវថ្ងៃនេះបានបានបាទតាមផេកបោះអេដាមរិតហ៊ុនម៉ាណែតគាត់បាទផងលើផេកហ៊ុនម៉ាណែត C.O ឲ្យអាមីបាទអរគុណ